ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើបង្ហាញពីវិធីធ្វើផ្ទាល់កន្ទុយកពើបងប្អូនផ្ទាល់កន្ទុយកពើយើងបានកាត់រួចរាល់មកដល់ផ្ទះហើយយើងអាចយកមកលាងទឹកណាបងប្អូនមុនធ្វើយើងលាងទឹកសិនយើងលាងដោះវាជ្រះដីហ៎បងប្អូនដើម្បីយើងចាត់ទៅកុំឲ្យវាលាក់ដីកន្ទុយកពើយើងបានកាត់មកដល់កន្លែងហើយក៏លាងទឹករួចស្អាតបាត់ដែរណាបងប្អូនយើងលាងទឹកឲ្យស្អាតអញ្ចឹងណាតែគឺពើនេះប្រហែលជាជិត30គីឡូដែរបងប្អូនតែធ្វើរួចនៅសល់តិចទេហើយបងប្អូនខ្ញុំលាងរួចស្អាតបាត់អស់ហើយយើងចាប់ដើមចិតសបកវាចេញណាបងប្អូនណែបងប្អូនចាំមើលចិតសបកវានេះណាសបកវានេះមកយើងកាត់អាក្បាលវាចេញមកបងប្អូនយើងយកកំបិតមកពីចិត្តតំណងចេះមកចិត្តអស់សបកបងប្អូនអស់សបកវាយើងចិត្តអស់ហើយយើងចិត្តទៅមកយើងចាក់កាត់បៀតនេះបងប្អូនណាយើងធ្វើតែរបៀបហ្នឹងបងប្អូនយើងធ្វើរបៀបហ្នឹងរហូតដល់អស់តែទីកពើយើងទៅណាស្អាតទេបងប្អូនទីពើយើងបានបកសម្បកអស់ហើយបងប្អូនយើងបកសម្បកស្អាតអស់ហើយយើងអាចយកមកកាត់យើងយកមកច្រាំវាណាបងប្អូនហើយបងប្អូនថាបកសម្បកតាមជាហៀងទៅបងប្អូនធ្វើមួយជាហៀងក៏បានតែខ្ញុំបកអស់ចេះមកហើយយើងធ្វើអញ្ចឹងរហូតណាបងប្អូនយើងយកមកយើងធ្វើវាល្អហើយយើងអត់កាន់ខាន់វាបានដាច់ល្អទេតែយើងកាប់វាអញ្ចឹងយើងហាន់របៀបនេះបងប្អូនយើងច្រាំរបៀបនេះទៅតែអស់រហូតទៅអស់ណាបងប្អូនទៀតកន្ទុយកពើយើងបានច្រាំរួចអស់ហើយណាបងប្អូននេះអានេះយើងយកទៅលាងសិនណាអានេះខ្ញុំលាងរួចហើយអានេះនៅអានេះខ្ញុំអត់ទាន់លាងទេណាបងប្អូនថាលាងយើងបើកទឹកមកយើងលាងបងប្អូនយើងលាងរបៀបនេះទៅ4 5ទឹកណាបានវាស្អាតណាបងប្អូនយើងលាងនេះយើងកូរវានឹងយើងដាក់ជាលបងប្អូនបងប្អូនអើយបងប្អូនលាងរួចអស់ហើយបងប្អូននេះលាងតែស្អាតអត់ឲ្យមានអិលអីបងប្អូនលាងជ្រះអល់វាណាតែអត់ជ្រះវាអត់ល្អទេធ្វើទៅវាអត់ឆ្ងាញ់ណាវារវីងវាអីណាយើងលាងតែល្អជឿអស់អល់វាបងប្អូនច្រើនបងប្អូនខ្ញុំធ្វើច្រើននេះប្រហែលជា4គីឡូលាងរួចហើយបងប្អូនទឹកយើងលាងទឹកកពើយើងលាងរួចហើយបងប្អូនយើងមកដាំទឹកស្ករបងប្អូនយើងអាចដាក់ស្លឹកតើយបងប្អូនស្លឹកតើយវាដាក់ដាំមកព្រោះខ្ញុំធ្វើនេះវាច្រើនណាបងប្អូនខ្ញុំធ្វើទៅប្រគេនព្រះសង្ឃផងទុកញ៉ាំផងហើយយើងទុកទឹកយើងឲ្យពុះសិនណាបងប្អូនបងប្អូនយើងដាក់ស្ករចូលទៅយើងដាក់ស្ករ1គីឡូ
ព្រោះកន្ទុយកពើខ្ញុំច្រើនបងប្អូនអត់អាចនេះទៀតអត់អាចកំណត់ឲ្យបានទេណាបងប្អូនមើលតាមការជាស្ដាយកន្ទុយកពើបងប្អូនច្រើនបងប្អូនចង់ខាត់បងប្អូនបន្ថយទឹកតាមនឹងបងប្អូនចង់យកមកល្មមប៉ុណ្ណាបងប្អូនមើលតាមការជាស្ដាយណាបងប្អូនដាក់អំបិលមិនចង់ស្លាបព្រាបងប្អូនចង់ស្លាបព្រាបានយើងដាក់ហើយយើងកូរវាបន្តិចណាបងប្អូនឲ្យស្ករវារលាយណាហើយយើងដាក់ទឹកឃ្មុំបងប្អូននេះទឹកឃ្មុំខ្ញុំដាក់3ស្លាបព្រាបាយណាបងប្អូនដាក់បងប្អូនដាក់ប៉ុណ្ណាក៏បានដែរបងប្អូនមើលតាមការជាស្ដាយណាបងប្អូនអានេះក៏ខ្ញុំបង្ហាញពីរបៀបយើងធ្វើណាបងប្អូនពុះបងប្អូនតែទឹកយើងពុះហើយទឹកយើងពុះហើយបងប្អូនយើងអាចដួសមកខ្ញុំត្រងវាណាបងប្អូនគេវាមានកតិចស្ករស្មោចអីវានៅបងប្អូនយើងដាក់ស្បៃមកយើងត្រងណាទឹកស្ករយើងបានត្រងស្អាតហើយណាបងប្អូនណាហើយយើងទុកវាយើងបានត្រងស្អាតហើយយើងអាចដាក់ទៀតពីចំពើយើងចូលណាបងប្អូនបងប្អូនចង់ខាត់បងប្អូនបន្ថយទឹកណាបងប្អូនមើលតាមពីកន្ទុយពើរបស់យើងខ្ញុំមិនអាចប្រាប់បងប្អូនកំណត់បានណាបងប្អូនព្រោះថាយើងតែជាស្ដាយរបស់យើងប៉ុណ្ណាយើងឃើញយកមកខាត់ប៉ុណ្ណាមករាវប៉ុណ្ណានោះសម្រាប់ចិត្តយើងស្រឡាញ់បងប្អូនចង់ផ្អែមសុទ្ធក៏បានបងប្អូនចង់ផ្អែមជូរអែមក៏បានបើជូរអែមបងប្អូនឲ្យដាក់ក្រូចឆ្មានេះយើងដាក់ក្រូចឆ្មាបងប្អូនក្រូចឆ្មាយើងច្បាច់មកយើងត្រងវាស្អាតណាយើងត្រងវាកុំឲ្យវាជាប់បន្តិចបន្ទីអីណាយើងដាក់ហើយយើងគ្របវាពុះតិចណាបងប្អូនពុះហើយបងប្អូនយើងដួសពុះវាចេញណាបងប្អូនដួសមើលយកដោយយើងទេកន្ទុយកពើយើងបានឆ្អិនហើយបងប្អូនយើងទុកឲ្យត្រជាក់សិនសូមយើងច្រកដបណាបងប្អូននេះដបណាហ្នឹងហើយយើងទុកឲ្យត្រជាក់ទៅយើងច្រកដបទៅយើងដាក់ក្លាសេក្នុងទូទឹកកកណាបងប្អូនអរគុណបងប្អូនទាំងអស់គ្នាដែលបានមើលទាំងអស់គ្នាតាមដានមើលទាំងអស់គ្នាជម្រាបលា